ខ្ញុំបងថាកើតមកមូលហ្នឹងតើមូលមកមូលជាមួយទៅនិយាយដល់តោគេទៅមិនមានបងណាយកអីទៅបងមកយកឆាត់អីបងបងណាយកអាវមានទៅតាមខ្ញុំសុំថាតែគេយកទៅលីយើងសុំមិនចេញណាចេះចេញពីមួយមួយកើតខ្ញុំដែរតែគេយកទៅលីយើងសុំមិនចេញណាចេះចេញពីមួយមួយកើតខ្ញុំដែរតែគេយកទៅលីយើងសុំមិនចេញណាចេះចេញពីមួយមួយកើតខ្ញុំដែរតែគេយកទៅលីយើងសុំមិនចេញណាចេះចេញពីមួយមួយកើតខ្ញុំដែរតែគេយកទៅលីយើងសុំមិនចេញណាចេះចេញពីមួយមួយកើតខ្ញុំដ
ណាប្រកួតថាធំហ្នឹងលេងមានណាអត់មានអីបាទអត់ហើយអញ្ចឹងខ្ញុំលាងម៉ូតូអញ្ចឹងឲ្យតែគេប្រកួតដល់ភ្លៀងអញ្ចឹងលាងម៉ូតូអត់កើតឲ្យគេប្រកួតមិនមានបានព្រោះអាណាតែលៀងហ្នឹងដែរលៀងមានតែលុយហ្នឹងខាងហ្នឹងខែភ្លៀងហ្នឹងអាណាតែមានលុយលៀងរាល់ថ្ងៃរបស់មិនមានអត់ទៅមកហើយខ្ញុំតែចេះតែខ្ញុំអត់ដឹងដល់លាក់លៀងលាក់លៀងអោតូយំដែរស្គាល់ទឹកហងអាឡោះបែកខាងរបស់ហើយខ្ញុំចាំមើលដល់ទៅទៀតចាំម្ដងអើឃើញអត់ចាស់បាទចាស់ទីមិនបន្តចាស់របស់ហើយគេគាត់ជួយអីអីដល់ហើយអើណាខ្ញុំនិយាយថាជួយជួយឲ្យគេពីខែមួយនេះអាចជិះម៉ូតូទៅខ្លួនឯងចឹងមិនបាទណាថ្ងៃសំអីហីមកជិះឡានជិះម៉ូតូទៅពេលឡានឆនឆនសំអីហីនងផ្លូវឡានមានលឿនមានអីមកគួយទៅនេះគួយមកបងម៉ែគួយដល់តាមកគេទៅទៅគាត់ជិះជាប់គ្នាទៅពីយ៉ាងអឺបងឯង5 6សោនេះបងកដាលអើយមិនទុយមិញអាណាគេយកស្នាមបាត់ហ្នឹងតែទីយកតាមអាបូនមួយបងថាបានខាងនេះខាងនេះបងឯងណាទីណាបងមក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 ម